និយាយថាតិចសតិចសមានន័យថាមនុស្សដែលស្ដាប់ហើយអត់មានការពិចារណាគោលដៅរបស់ខ្លួនអត់ដាក់បដោតទេតែស្ដាប់អ្នកជំនាញខ្លួនអ្នកជំនាញខ្លួនថាឆ្វេងអញឆ្វេងជំនាញខ្លួនថាស្ដាំអញស្ដាំទាំងដឹងថាគោលដៅរបស់យើងនៅខាងមុខចាអានេះគេហៅថាមនុស្សតិចសអញ្ចឹងសួរថាតិចប្រើសម្រាប់ធ្វើអីសម្រាប់ស្ដាប់មែនទេប៉ុន្តែបើសិនជាអ្នកគ្រូនិយាយថាអ្នកខ្លះមានតិចហើយសវិញអាហ្នឹងមិនតិចពណ៌សទេអ្នកគ្រូក្នុងបន្ទប់នេះសទាំងអស់គ្មានអ្នកណាតិចខ្មៅទេចាកន្លែងនេះចាស់ចាស់តែនិយាយថាតិចសតិចសមានន័យថាមនុស្សដែលស្ដាប់ហើយអត់មានការពិចារណាមនុស្សដែលស្ដាប់ហើយមានការពិចារណាមិនការប្រើប្រាស់តិចវាមានគុណសម្បត្តិនិងគុណវិបត្តិបើសិនជាស្ដាប់ហើយទៅពិចារណានឹងភាពជាក់ស្ដែងលទ្ធផលនិងទង្វើអានឹងយើងប្រើត្រូវតែបើសិនជាស្ដាប់ហើយអត់ពិចារណាគេប្រើពាក្យថាមនុស្សតិចសវិញយើងដឹងហើយថាគោលដៅរបស់យើងដើរ3ជំហានដល់គោលដៅប៉ុន្តែហេតុអីបានជាបងវង្វេងក្នុងគោលដៅទី1ដើរអត់មានកម្រងដើរដោយភាពងងឹតទី2បងតិចសគោលដៅរបស់ខ្លួនអត់បដោតទេតែស្ដាប់អ្នកជំនាញខ្លួនអ្នកជំនាញខ្លួនថាឆ្វេងអញឆ្វេងជំនាញខ្លួនថាស្ដាំអញស្ដាំទាំងដឹងថាគោលដៅរបស់យើងនៅខាងមុខចាអានេះគេហៅថាមនុស្សតិចសអត់មានផែនការនៃការដើរច្បាស់លាស់អញ្ចឹងអ្វីក៏ដោយបើសិនជាយើងធ្វើដោយខ្វះការពិចារណាស្ដាប់ដោយខ្វះការពិចារណាមើលដោយខ្វះការពិចារណានឹងសឹកសឹងតែជាគុណវិបត្តិទាំងអស់ចា៎។